ជម្រាបសួរពុកម៉ែបងប្អូនព្រះធម្មទាំងអស់មកកាន់ឆាណែលរបស់ពុទ្ធាមនុស្សស្ទើរសារជាថ្មីបាទហើយនេះឡានទុកចោលយូរពេកហើយបាទហើយលៀងហាថ្ងៃបាទថើតាន់ហើយ